ធ្លាប់អានរឿងព្រេងធ្លាប់មើលគេលេងបាសាក់រឿងរ៉ាវជីងជាន់វណ្ណៈតតទាំងរឹបអូងដីធ្លីទីនិងទីអវ័យអស័យលកញោមនីទីសាប់ដនដើមធរនីទុកដេកីត្រាំតនហាទីអ្នកខ្លាំងឈ្នះហក់ជលហក់ជាងមិនខ្លាខ្លាំងលុយខ្លាំងខ្នងអំណាចកងកាយទួខ្លាចក្រៃណាទីអ្នកសោយចាញ់បាត់ជើងសំពះយ៉ាងសាទីអ្នកលោកដីដូនតាប្រាថ្នាធ្វើស្ដេចចង្ក្រពោតព្រះធរណីអើយអស់ហើយសម្បត្តិដូនតាតើអ្នកណាអាចហាមគាត់ដីអោព្រោះអ្វីព្រោះតែដីខ្វះនេះទេរងបើដីចង់អភិវឌ្ឍនេះតែរត់ក៏ខាងឲ្យបានដំណក់ទឹកចិត្តអាណិតអាសូលើដីដីកោះដីគេដីព្រៃដីបឹងដីស្រែភូមិឋានដីអត់អំណាចដីដេកក្លាជន់បំពេញតែកសាងអំណាចបានគេលែងជាមជន់ដីហើយខ្វះនេះតែរត់បើដៃចង់អភិវឌ្ឍនេះតែរត់ក៏ខាងឲ្យបានដំណក់ទឹកចិត្តអាណិតអាសូលើដីតែកោះដីទេដីព្រៃដីបឹងដីស្រែភូមិឋានដីអំអំណាដីដេកក្លាជន់បំពេញដីកសាងអំណាចបានគេលែងហ៊ានជន់ដីហើយដីកសាងអំណាចបានគេលែងហ៊ានជន់ដីហើយ